មានសួរលោកគ្រូនិងមិត្តភ័ក្តិទាំងអស់គ្នាខ្ញុំបាទឈ្មោះឆាន់មីស៊ីងមកពីថ្នាក់ FW35 ថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញទៅលើការងារ midterm របស់ខ្ញុំដែលជាប្រភេទ personal portfolio ចំពោះ portfolio របស់ខ្ញុំនេះដែរជាប្រភេទ landing page ដែលខ្ញុំបែងចែកជា3ធំៗគឺទី1ទៅលើ neighbor ទី2ទៅលើ content ទី3ទៅលើ footer អញ្ចឹងចំពោះផ្នែកទី1ទៅលើ neighbor ចំពោះ neighbor របស់ខ្ញុំគឺខ្ញុំបែងចែកទៅជា6 neighbor item ដែលមានដូចជា home about skill project contact និង healing me អញ្ចឹងចំពោះ neighbor របស់ខ្ញុំគឺខ្ញុំមានប៉ុណ្ណឹងឥឡូវចូលទៅកាន់ content ចំពោះ content របស់ខ្ញុំទី1ទៅលើ home section ចំពោះ home section របស់ខ្ញុំទៅលើខាងឆ្វេងដៃរបស់ខ្ញុំមានដូចជាការស្វាគមន៍មកកាន់ portfolio របស់ខ្ញុំព័ត៌មានមួយចំនួនដែលតាក់ទងទៅលើ position របស់ខ្ញុំក៏ដូចជាការមើលទៅលើproject ដែលខ្ញុំបានធ្វើពីមុននិងការតាក់ទងរបស់ខ្ញុំក៏ដូចជា address របស់ខ្ញុំនិង email របស់ខ្ញុំផ្ទាល់ចំពោះខាងស្ដាំដៃមានដូចជា profile របស់ខ្ញុំឈ្មោះក៏ដូចជា position របស់ខ្ញុំ experience របស់ខ្ញុំក៏ដូចជា project ដែលខ្ញុំបានធ្វើការបង្កើតការ focus ក៏ដូចជា response របស់ខ្ញុំទៅលើ UX UI ក៏ដូចជា responsive design និងចំពោះខាងក្រោមនេះដែរគឺជាប៊ូតុងដែលធ្វើការ contact Telegram របស់ខ្ញុំក៏ដូចជា get account របស់ខ្ញុំក៏ដូចជា link របស់ខ្ញុំអញ្ចឹងចំពោះ section បន្ទាប់នេះដែរគឺជា section about ចំពោះ section about ចំពោះខាងឆ្វេងដៃរបស់ខ្ញុំគឺព័ត៌មានដែលបង្ហាញអំពីខ្ញុំផ្ទាល់ហើយចំពោះខាងឆ្វេងខាងស្ដាំដៃរបស់ខ្ញុំគឺព័ត៌មានមួយចំនួនដែលតាក់ទងទៅនឹង position របស់ខ្ញុំអញ្ចឹងចំពោះsection បន្ទាប់នេះដែរគឺជា section skill ចំពោះ section skill នេះដែរគឺជា section ដែលបង្ហាញអំពីtechnology language ដែលខ្ញុំបានស្គាល់ក៏ដូចជាការប្រើប្រាស់មួយចំនួនដែលមានដូចជា HTML, CS, Bootstrap និង JavaScript ចំពោះខាងក្រោមគឺជា table ដែលបញ្ជាក់អំពីកម្រិតនៃការយល់ដឹងរបស់ខ្ញុំទៅលើ technology language ក៏ដូចជាការប្រើប្រាស់ដែលទី1ខ្ញុំមាន HTML ដែលខ្ញុំប្រើប្រាស់ 70% និង CS ដែលមាន 65% Bootstrap ដែលមាន 55% និង JavaScript ដែលមាន 40%អញ្ចឹងចំពោះ section បន្ទាប់គឺជា section project ចំពោះ section project គឺជា section ដែលបង្ហាញអំពីការងារមួយចំនួនដែលខ្ញុំបានធ្វើពីមុនដែលមានដូចជា portfolio website ដែលខ្ញុំកំពុងធ្វើការបង្ហាញឥឡូវហ្នឹងក៏ដូចជា description ដែលតាក់ទងទៅនឹង project របស់ខ្ញុំក៏ដូចជា technology language ដែលខ្ញុំបានធ្វើការប្រើប្រាស់ទៅលើ project មួយហ្នឹងដែលមានដូចជា HTML, CS, Bootstrap និងការ live demo ផ្ទាល់ទៅលើ website របស់ខ្ញុំនិង source code ដែលអាចទាញយកមកពី Git account របស់ខ្ញុំបានចំពោះproject ទី2ទៅលើ create layout description អំពី project របស់ខ្ញុំtechnology language ដែលខ្ញុំបានធ្វើការប្រើប្រាស់ live demo ក៏ដូចជា source code ដូចគ្នាចំពោះទី3គឺ e-commerce UI ក៏ដូចជា description និង technology language ក៏ដូចជាការ live demo និង source code អញ្ចឹងនៅពេលដែលយើងចុចទៅកាន់ live demo វានឹងធ្វើការ link ទៅកាន់ website ដែលខ្ញុំបានធ្វើការបង្កើតពីមុនក៏ដូចជា source code គឺយើងអាចធ្វើការទាញកូដរបស់ខ្ញុំចេញពី Git account របស់ខ្ញុំបានចឹងចំពោះ section បន្ទាប់គឺ section ទៅលើ section contact ចំពោះ section contact ចំពោះខាងឆ្វេងដៃគឺជាព័ត៌មានរបស់ខ្ញុំផ្ទាល់ដូចជា email របស់ខ្ញុំលេខទូរស័ព្ទក៏ដូចជា address របស់ខ្ញុំហើយចំពោះខាងស្ដាំដៃគឺជា format ដែលអាចធ្វើការ send email មកកាន់ខ្ញុំផ្ទាល់ក៏បានហើយចំពោះផ្នែកចុងក្រោយទៅលើផ្នែក footer ដែលចំពោះផ្នែក footer គឺយើងមាន Git account, LinkedIn account ក៏ដូចជាការ slide ទៅកាន់ section ខាងលើវិញអញ្ចឹងចំពោះwebsite របស់ខ្ញុំគឺខ្ញុំមានធ្វើការបង្ហាញ demo ប៉ុណ្ណឹងអញ្ចឹងយើងអាចធ្វើការ review ទៅកាន់ code ជាងទាំងអស់គ្នាចំពោះ portfolio website របស់ខ្ញុំគឺខ្ញុំប្រើប្រាស់ទៅលើ technology language មួយចំនួនដូចជា HTML, CS និង Bootstrap អញ្ចឹងចំពោះជំហានទី1នៃការបង្កើតទៅលើ portfolio របស់ខ្ញុំគឺខ្ញុំបង្កើតទៅលើ neighbor ចំពោះ neighbor របស់ខ្ញុំគឺខ្ញុំប្រើប្រាស់ទៅលើ nail element ដែលខ្ញុំមានដូចជា container ដែលនៅក្នុង container ខ្ញុំប្រើប្រាស់ដូចជា anchor link ប៊ូតុងក៏ដូចជា URL និង li ដើម្បីធ្វើការបង្កើតបានទៅជា neighbor item អញ្ចឹងបន្ទាប់ពីខ្ញុំទទួលបានទៅលើ neighbor ហើយខ្ញុំអាចធ្វើការបន្តក្នុងការបង្កើតទៅលើ home section របស់ខ្ញុំបានចំពោះ home section របស់ខ្ញុំបង្កើតទៅលើ container មួយដែលនៅក្នុង container ហ្នឹងខ្ញុំបង្កើតបានទៅជា1 row ដែលក្នុង1 row នេះខ្ញុំបែងចែកជា2ផ្នែកទៅលើផ្នែកទី1ខ្ញុំប្រើប្រាស់ទៅលើ column 7ឬក៏7 column ដើម្បីធ្វើការ store តំណែងនៅខាងឆ្វេងដៃរបស់ខ្ញុំហើយចំពោះផ្នែកទី2គឺខ្ញុំប្រើប្រាស់ទៅលើ5 column ដើម្បីធ្វើការ store តំណែងនៅក្នុងប្រអប់របស់ខ្ញុំដើម្បីធ្វើការបង្កើតបានទៅជា home section មួយអញ្ចឹងបន្ទាប់ពីយើងទទួលបានទៅលើ home section មួយហើយជំហានបន្តរបស់យើងទៅលើការបង្កើតទៅលើ about section អញ្ចឹងចំពោះ about section របស់យើងក៏ដូចគ្នានេះដែរ
គឺជំហានទី1គឺយើងបង្កើតទៅលើ container មួយដែលនៅក្នុង container ហ្នឹងយើងបែងចែកជាពីរផ្នែកដូចគ្នាទៅលើផ្នែកទី1យើងប្រើប្រាស់ទៅលើ row 5 column 5ឬក៏5 column ដើម្បីធ្វើការ store ទិន្នន័យ about me នៅក្នុងប្រអប់មួយនេះហើយចំពោះផ្នែកទី2យើងប្រើប្រាស់ទៅលើ column 7ឬក៏7 column ដើម្បីធ្វើការ store ទិន្នន័យប្រអប់4ខាងស្ដាំដៃនេះចំពោះប្រអប់4នេះដែរយើងបង្កើតបានទៅជា1 row ទៀតដែលនៅក្នុង1 row យើងប្រើប្រាស់ទៅលើ4ផ្នែកដែលផ្នែកទី1យើងប្រើប្រាស់ទៅលើ column 6ឬក៏6 column ដើម្បីធ្វើការ store ទិន្នន័យប្រអប់ទី1ហើយចំពោះផ្នែកទី2យើងប្រើប្រាស់6 column ដូចគ្នាដើម្បីធ្វើការ store ប្រអប់ទី2ហើយចំពោះផ្នែកទី3យើងប្រើប្រាស់ column 6ដូចគ្នាដើម្បីធ្វើការ store ប្រអប់ទី3ហើយចំពោះផ្នែកទី4គឺយើងប្រើប្រាស់ទៅលើ6 column ដូចគ្នានេះដែរដើម្បីធ្វើការ store ទិន្នន័យនៅលើប្រអប់ទី4ដើម្បីធ្វើការបង្កើតបានទៅជា about section 1ចឹងបន្ទាប់ពីយើងធ្វើការបង្កើតបានទៅជា about section 1ហើយជំហានបន្តរបស់យើងគឺទៅលើ skill section ចឹងចំពោះ skill section ក៏ដូចគ្នានេះដែរជំហានទី1របស់យើងគឺទៅលើការបង្កើតទៅលើ container ចំពោះ container នេះដែរនៅក្នុង container យើងបង្កើតបានទៅជាមួយ row ដូចគ្នាដោយនៅក្នុងមួយ row នេះយើងបែងចែកចេញជា4ផ្នែកគឺផ្នែកទី1គឺយើងប្រើប្រាស់ទៅលើ column 6ឬក៏6 column ដើម្បីធ្វើការ store ទិន្នន័យទៅលើប្រអប់ទី1គឺ HTML នេះហើយចំពោះផ្នែកទី2យើងប្រើប្រាស់6 column ដូចគ្នាឬក៏ column 6ដើម្បីធ្វើការ store ទិន្នន័យប្រអប់ទី2ហើយចំពោះផ្នែកទី3យើងប្រើប្រាស់ទៅលើ row 6ឬក៏ column 6ឬក៏6 column ដូចគ្នាដើម្បីធ្វើការ store ទិន្នន័យប្រអប់ទី3ហើយចំពោះផ្នែកទី4គឺយើងប្រើប្រាស់ទៅលើ column 6ឬក៏6 column ស្មើគ្នាដើម្បីធ្វើការ store ទិន្នន័យប្រអប់ទី4អញ្ចឹងចំពោះការបង្កើតទៅលើ skill section របស់យើងគឺទទួលបានជោគជ័យហើយអញ្ចឹងជំហានបន្តរបស់យើងទៅលើ section project ក៏ដូចគ្នានេះដែរជំហានទី1គឺខ្ញុំប្រើប្រាស់ទៅលើ container ដែលនៅក្នុង container នេះខ្ញុំប្រើប្រាស់ទៅលើ1 row ចំពោះ1 row នេះដែរគឺខ្ញុំបែងចែកជា3ផ្នែកដែលផ្នែកទី1គឺខ្ញុំប្រើប្រាស់ទៅលើ6 column ដើម្បីធ្វើការ store ទៅលើប្រអប់ Cloudfolio website ហើយចំពោះផ្នែកទី2គឺខ្ញុំប្រើប្រាស់6 row ដូចគ្នាដើម្បីធ្វើការ store ទៅលើ Git layout ប្រអប់ Git layout ហើយចំពោះផ្នែកទី3គឺខ្ញុំប្រើប្រាស់ទៅលើ6 column ស្មើគ្នាដើម្បីធ្វើការបង្កើតទៅលើប្រអប់ e-commerce UI បន្ទាប់មកគឺខ្ញុំបង្កើតបានទៅជា project section 1អញ្ចឹងបន្ទាប់ពីយើងធ្វើការបង្កើតបានទៅជា project section ហើយជំហានបន្ទាប់របស់យើងគឺទៅលើ section contact ចំពោះ section contact នេះដែរគឺខ្ញុំប្រើប្រាស់ទៅលើ container ដូចគ្នាដែលនៅក្នុង container នេះដែរគឺខ្ញុំប្រើប្រាស់ទៅលើ1 row ចំពោះ1 row របស់ខ្ញុំគឺខ្ញុំបែងចែកជា2ផ្នែកធំគឺផ្នែកទី1គឺខ្ញុំប្រើប្រាស់ទៅលើ5 column ដើម្បីធ្វើការ store ទៅលើទិន្នន័យអំពី email phone ក៏ដូចជា location ហើយចំពោះ column ទី2ផ្នែកទី2គឺខ្ញុំប្រើប្រាស់ទៅលើ column 7ដើម្បីធ្វើការ store ទៅលើ format information ដើម្បីឲ្យគេធ្វើការផ្ញើជូនខ្ញុំអញ្ចឹងចំពោះ2ផ្នែកហ្នឹងគឺយើងបង្កើតបានទៅជា contact section 1អញ្ចឹងចំពោះជំហានបញ្ចប់របស់យើងទៅលើ footer ចំពោះ footer របស់ខ្ញុំគឺមាន information text មួយចំនួនក៏ដូចជា anchor link មួយចំនួនដូចជា Git account LinkedIn account ក៏ដូចជាការ scroll ឡើងលើវិញអញ្ចឹងចំពោះការ demo ទៅលើ review ទៅលើ code របស់ខ្ញុំគឺខ្ញុំមានតែប៉ុណ្្នឹងហើយអរគុណលោកគ្រូនិងមិត្តភ័ក្តិទាំងអស់គ្នាសម្រាប់ការទស្សនាអរគុណច្រើន